រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាអង្អងថាកងទ័ពកម្ពុជានិងកងទ័ពចិននឹងធ្វើសមយុទ្ធរួមគ្នាត្រង់ត្រីធំជើងមុតនៅពេលខាងមុខនេះហើយកម្ពុជានឹងនៅតែបន្តធ្វើទំនើបកម្មមូលដ្ឋានកងទ័ពជើងទឹករៀមទៅមុខជានិចដើម្បីពង្រឹងសមត្ថភាពកងទ័ពលើកិច្ចការការទូតអធិបតេយ្យជាតិរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងការបរទេសលោកទៀមបានបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅឯប្រលានយន្តហោះអន្តរជាតិភ្នំពេញបន្ទាប់ពីបំពេញទស្សនកិច្ចកិច្ចការប្រតិជន ការបិទថ្ងៃទី16ខែសីហាឆ្នាំ2022ថាសម្រាប់បញ្ហាមូលដ្ឋានសម្បត្តិរៀមមិនមែនជារឿងថ្មីនោះទេដែលត្រូវបាន Majatan មួយចំនួនលើកឡើងនឹងបានចោតប្រកាន់កម្ពុជាថាបានបដិលមូលដ្ឋានជើងទឹករៀមតើឲ្យចិនប្រោបប្រាសជារឿយៗនោះប៉ុន្តែកម្ពុជានៅតែបន្តកិច្ចការរបស់ខ្លួនទៅមុខជានិច្ចលោកទៀបាញ់អះអាងថាដើម្បីរៀបចំคืนការពីអធិបតេយ្យរបស់ខ្លួនកម្ពុជាត្រូវតែធ្វើនឹងត្រូវតែបន្តបិញកិច្ចការសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសជាមិត្តទាំងអស់ អការិជនការវិប្រហារនឹងការវិភាកនានាថាកម្ពុជាជាប់ពាក់ព័ន្ធជាមួយចិនគឺជាការលើកឡើងដោយគ្មានមូលដ្ឋានពិតប្រកបអអ្វីនោះឡើយរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជារូបនេះបញ្ជាក់ថាភារកិច្ចរបស់កម្ពុជាក្នុងការការពីអធិបតេយ្យរបស់ខ្លួនគឺនឹងធ្វើអ្វីអ្វីដែលខ្លួននឹងត្រូវធ្វើបំពេញនូវអ្វីដែលខ្លួនត្រូវបំពេញមិនថាកិច្ចសហប្រតបត្តិការជាមួយនឹងបណ្ដាប្រទេសជាមិត្តណាមួយនោះទេ ហើយកម្ពុជាក៏មិនបានផ្កន់ទៅកាន់អ្នកណាឬធ្វើឲ្យអ្នកណាអះអណ្ស្រពូនចិត្តនោះដែរកាលពីថ្ងៃទី12ខែសីហាឆ្នាំ2022ក្រសួងកាពីជាតិកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានថាលោកទ ிய បាញ់និងគណៈប្រតិភូនៃក្រសួងកាពីជាតិនឹងធ្វើដំណើរទៅកាន់ប្រទេសកូម៉ូនីកចិនដើម្បីផ្លាស់ប្តូរបទវិសោធអំពីការដោះស្រាយវិបត្តិនៅក្នុងតំបន់និងអន្តរជាតិជាមួយនឹងអនុប្រធានគណៈកម្មាធិការយោធាមជ្ឈមនៃប្រទេសចិន គឺលោកលីឈាង secretary ប្រកាសព័ត៌មានខាងលើបញ្ជាក់ថាក្នុងដំណើរទស្សនកិច្ចនេះលោកទៀបាញ់និងចៅហត្ថលេខាលើពិធីសារចំនួន2គឺកិច្ចសហប្រតិបត្តិការយោធានិងកិច្ចសហប្រតិបត្តិការបច្ចេកទេសយោធាក្នុងការពង្រឹងសមាសុភាពលើកកម្ពស់សមត្ថភាពរបស់កងទ័ពនិងយុទ្ធសាស្ត្រទុននិងយុទ្ធសាស្ត្ររឹងដែលនៅបង្កលក្ខណៈងាយស្រួលឲ្យយោធាយកទៅប្រប្រើប្រាស់ក្នុងវិស័យការពាជីវិតរបស់ខ្លួន ទោះជាយ៉ាងណាក៏ដោយសារព័ត៌មានទៅ Cambodia Daily បានផ្ញើសារទូរស័ព្ទទៅកាន់លោកទៀបាញ់ដើម្បីសុំជជែកអំពីការបរិឆេទនៃការធ្វើសម្បទានយោធារវាងកងទ័ពកម្ពុជានិងកងទ័ពចិនដែរប៉ុន្តែលោកមិនលើកទូរស័ព្ទ។អ្នកវិភាកអេគ្រីតនឹងជាអនុប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានប្រាប់សារព័ត៌មានទៅ Cambodia Daily នៅថ្ងៃនេះថាលទ្ធផលនៃដំណើរទស្សនកិច្ចរបស់លោកទៀបាញ់ទៅកាន់ប្រទេសចិន បង្ហាញថានយោបាយការបរទេសរបស់រដ្ឋាភិបាលលោកហ៊ុនសែនមិនអព្យាក្រឹតដោយការអះអាងរបស់មេដឹកនាំបកកណ្ដាលអំណាចដែលបានអះអាងចំពោះសហរដ្ឋអាមេរិកនាពេលកន្លងមកនោះឡើយលោកកឹមសុខលើកឡើងថាការពង្រីកកិច្ចសហប្រតិបត្តិការកងទ័ពរបស់គណៈបកប្រជាជនកម្ពុជានិងកងទ័ពចិនឲ្យកាន់តែធំនៅពេលនេះគឺជាសញ្ញារួញឲ្យប្រចាំប្រទេសត្រូវតែមានវិធានការលើអំណាចដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យកាន់តែធ្ងន់ធ្ងរបន្ថែមទៀតក្រែងតែថាធំកម្រិតណាគឺត្រូវរងចាំមើលការវិវត្ត ໃນສະຖານະການເຈះສ້າງទៅថ្ងៃຂ້າຫມຸກປະທານໄວທະການປໍຮອດຮູບນີ້ບញ្ជាក់ថាຂະໜາດໃນໄລຍະໄປຈົ່ງໃກ້ນີ້ປະຈໍາປະເທດກັນແຕ່ແຫຼ່ງຕົກຈັດទៅលើລັດຖະພິພາກຂອງហ៊ុនສານនិងກອງប្រុសຂອງຂອງគាត់ຄືលោកហ៊ុនມະណែດທິດໃຫ້ໂດຍສາເຕພວກគេມັນອາດພວກໂດຍສາເຕພວກគេມັນ trem តែລວດປົງລິດກິດສະຫະປະຊາັດການກອງຕອບຂອງຄະນະປະຊາທິປະໄຕກໍາປູເຈຍຈຸມួយກອງຕອບປົກຸມເລຈັດນຸເຕຖ້າມແຕງແລະສາພຽບສັງງານຕໍ່ສີຈម្រືຈຸມួយນັງກອງຕອບຫວຽດນາມຖ້າມຕິດພອງ លោកមន្តោថាកងទ័ពរបស់បកប្រជាជនកម្ពុជាដែលត្រួតត្រាផ្ដាច់មុខដោយគ្រូសាត្រកូលហ៊ុនក៏មានកិច្ចសហប្រតិបត្តិការពិសេសជាមួយនឹងមេរដ្ឋប្រជាធិយុធាលោកមីនអំឡាំងផងដែរលោកកឹមសុខបញ្ជាក់ថានៅពេលនេះលោកហ៊ុនសែនក៏កំពុងព្យាយាមពង្រឹងកិច្ចសហប្រតិបត្តិការជាមួយប្រទេសកុម្មុយនីដទៃទៀតដោយជាប្រតិគុយបារជាដើមដែលគាត់ក្រោកនឹងទៅបំពេញទស្សនកិច្ចនៅពេលខាងមុខក្នុងគោលបំណងដើម្បីសិក្សាពីវិធីគ្រប់គ្រងអំណាចតាមប្រទេសកុម្មុយនីមួយនេះ កាលពីថ្ងៃទី3ខែសីហាឆ្នាំ2022ទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងជីបានប្រកាសគាំទ្រកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតពេញទំហឹងឲ្យធ្វើជាអ្នកបន្តវិញរបស់កម្ពុជាដោយចាត់ទុកលោកហ៊ុនម៉ាណែតជាអ្នកបន្តវិញដែលមានភាពចាស់ទុំនិងមានចក្ខុវិស័យវែងឆ្ងាយសម្រាប់កម្ពុជាទៅថ្ងៃអនាគត